ដូច្នេះកិច្ចចរចាទីក្រុំយើងនិយាយប្រอมជាមួយនឹងព័តដាមីនថ្មីមួយគឺបេប៉ន់ទៅនឹងទីភ្នាក់ងារអភិវឌ្ឍអវកាសអាមេរិកហៅកាត់ថា SDA បានអះអាងថាក្រុមហ៊ុន SpaceX របស់លោក Elon Musk បានឈ្នះនៅក្នុងកិច្ចសัญญារដេញថ្លៃសាំងសាំងផ្កាយរណបតាមដានមីស៊ីលសម្រាប់មន្តីបញ្ជាកូននៅក្នុងតម្លៃទឹកប្រាក់149លានដុល្លារអាមេរិកដែលនេះត្រូវបានកិដឹងថាជាកិច្ចសัญญារដំឡើងបំផុតសម្រាប់ក្រុមហ៊ុន SpaceX ទីប្រាគងារអភិវឌ្ឍអវកាសអាមេរិកបានអះអង់ថាក្រុមហ៊ុន SpaceX របស់លោក Elon Musk បានឈ្នះនៅក្នុងកិច្ចសន្យាដេញថ្លៃសង់សាំងផ្កាយរណបតាមដានមីស៊ីលសម្រាប់មុនទីបញ្ជាកោននៅក្នុងតឹកប្រាក់149លានដុល្លារអាមេរិកដែលនេះជាកិច្ចសន្យាដំឡើងបំផុតសម្រាប់ក្រុមហ៊ុន SpaceX បើតាមការចិញ្ចផ្សាយរបស់សារព័ត៌មាន Reuters បាននឹងថា SpaceX ជាក្រុមហ៊ុនផ្កាយរណបដែលកំពុងរីកលូតលាស់ខ្លាំង ជាពិសេសបច្ចុប្បន្នបាននឹងកំពុងតែផលិតនិងដាក់ឲ្យប្រើប្រាស់នូវសេវាកម្មអ៊ីនធឺណិតតាមរយៈប្រកាយរណបដែលមានឈ្មោះថា Starlink ដោយថ្មីថ្មីនេះលោក Elon Musk បានប្រកាសថានឹងខិតខំប្ររកចំនួនបន្ថែមសម្រាប់ក្រុមហ៊ុន SpaceX និង Starlink ឲ្យកិច្ចសន្យាក្នុងទំហំទឹកប្រាក់149លានដុល្លារអាមេរិកគឺជាជោគជ័យដំបូងរបស់លោកផងដែរអ្នកនាំពាក្យរបស់ទីភ្នាក់ងារអភិវឌ្ឍអវកាសអាមេរិកបាននិងដឹងថានៅក្នុងកិច្ចសន្យាជាមួយក្រុមហ៊ុន SpaceX នេះ គឺនឹង so ប្រើប្រាស់ឲ្យរោងចាក់ដំឡើងផ្កាយរណបរបស់ខ្លួនដែលមាននៅក្នុងដំបន់ Red Mode សម្រាប់ផលិតផ្កាយរណបចំនួន4ដែលបំពែកជាមួយនឹងឧបករណ៍ចាប់កំជ្រួចតាមដានកំជ្រួចតាមដានផ្កាយរណបនឹងមុខងារសំខាន់សំខាន់មួយចំនួនទៀតដែលអាចនឹងដំណើរការនៅក្នុងឆ្នាំ2022ទីភ្នាក់ងារអភិវឌ្ឍអវកាសអាមេរិកក៏បានលើកឡើងផងដែរថាផ្កាយរណបថ្មីនេះគឺមានសមត្ថភាពអាចចាប់បានសញ្ញានឹងតាមដាននៅមីស៊ីលប្រភេទ ICBMs ដែលជាពពកមីស៊ីល វាអាចហ de... ោះបានឆ្ងាយគិតផុតពីការតាមដាននឹងស្ទាក់ចាប់របស់ឧបករណ៍មួយចំនួនប៉ុន្តែมันអាចគិតផុតពីផ្នែកផ្កាយរណបថ្មីរបស់ក្រុមហ៊ុន SpaceX ឡើយក៏មិនចាំផងដែរថាកាលពីឆ្នាំ2019ក្រុមហ៊ុន SpaceX ធ្លាប់ទទួលបានប្រាក់28លានដុល្លារអាមេរិកពីគងទ័ពអវកាសរបស់អាមេរិកចេកការដាក់ឲ្យប្រែក្លាយប្រព័ន្ធផ្កាយរណប Starlink ដែលមានមុខងារចែកចាយអ៊ីនធឺណិតនិងបានភ្ជាប់ជាមួយនឹងប្រព័ន្ធយន្តហោះយោធាអាមេរិកមួយចំនួនទៀត